បាត់ម៉ូតូបងកាលនេះបាត់ម៉ូតូ បាត់ម៉ូតូ បាទ បាត់នៅកន្លែងណាចំណុចណាហើយ បាត់ មុនពេលដែលបាត់ហ្នឹងយើងមកពីណាទៅណា មុនបាត់ហ្នឹងខ្ញុំមកពីផ្ទះហើយទៅកន្លែងធ្វើការបងដល់ពេលងាកឡើងខាងក្រុមការងារខាងក្រុមហ៊ុនឲ្យខ្ញុំទៅដេកនៅកន្លែងដេប៉ូខ្សាច់ទៅម៉ូតូក៏ទុកនៅជិតកន្លែងធ្វើការ បាទ ដល់ពេលព្រឹកឡើងម៉ោង5ជិតភ្លឺហ្នឹងយើងងើបធ្វើការវិញពេលចេញឡានមកវិញចូលមើលម៉ូតូទៅចូលងូចទឹកទៅក៏បាត់ម៉ូតូបាត់ហើយ បាទទីតាំងនៅភ្នំពេញឬតាមបណ្ដាខេត្ត នៅអរិយខ្សាត់បងនៅឃុំព្រែកលួងសង្កាត់ព្រែកលួងក្រុងអរិយខ្សាត់ អូខេត្តកណ្ដាល ខេត្តកណ្ដាល បាទ ចុះម៉ូតូដែលយើងបាត់ហ្នឹងយើងទុករបៀបម៉េចអីវាមិនមានចាក់សោកអីត្រឹមត្រូវទេមុនពេលដែលយើងមុនទៅសម្រាប់ហ្នឹង អត់បានចាក់សោកទេបងតែម៉ូតូនៅហ្នឹងដាក់ជុំគ្នា3 4ម៉ូតូដែរបង 3 4ម៉ូតូ បាទ មានម៉ូតូឆ្នាំណាខ្លះអាចជែកបានទេ អឺមាន Wave មួយអាហ្នឹងខ្ញុំអត់ស្គាល់សេរីបងស្ដឹង Wave ហើយនឹងអសង់021និងម៉ូតូខ្ញុំអសង់022មក អូឆ្នាំរបស់យើងរៀងខ្ពស់ជាងគេ គេ2ឆ្នាំហ្នឹង យើងមានឃើញភិនភាកអឺម៉ូតូជនសង្ស័យដែលគាត់ជិះមកឬក៏ជនសង្ស័យប្រហែលអ្នកបានឃើញទេ អត់បានទេបងពួកផឹកឡើងចេញមកចូលងូចទឹកទៅបាត់ហ្មង អូ អត់ឃើញ លួចមកប្រហែលមានយើង ប្រហែលជាម៉ោង3បង 3 ម៉ោង3 3ភ្លឺឬ3ល្ងាច 3ភ្លឺបង3ចិត្តភ្លឺ 3ទៀបភ្លឺ បាទ អូពងសម្រានលងលក់ស្រួលអញ្ចឹងធ្វើការរាល់ថ្ងៃធ្វើការរាល់ថ្ងៃនៅកន្លែងបងខ្សាច់ បាទបាទ អូពងលេខពងសម្រានលក់លងស្រួល អស់អស់កម្លាំងអាលីងឯងធ្វើការ ពួកចុះម៉ោង5ព្រឹកហើយសារាវិញម៉ោង8ទៅ8កន្លះយប់បានសារាបង ចុះម៉ូតូដែលបាត់ហ្នឹងគឺជាប្រភេទម៉ូតូម៉ាកសង់022ពណ៌អីពាក់ស្លាកលេខប៉ុន្មានដែរ អសង់022ពណ៌ខ្មៅបងសាកលេខពោធិ៍សាត់ 1M 5576 1M 5576 បាទបងបាទ បាទ សូមសំណូមពរដល់បងបងសមត្ថកិច្ចជួយស្រាវជ្រាវឲ្យរកឲ្យពូនផងព្រោះមានតែមួយហ្នឹងបងជួជីទៅធ្វើការឥឡូវបាត់បាត់ហើយចប់បាត់ហើយមានតែជីដាច់ ចប់ ជើង បណ្ដោយបង បាទ ឆ្ងា បាទ យយើងបងពីផ្ទះមកឥឡូវធ្វើការ ឆ្ងាយដែរបង មកផាយប្រហែលគីឡូដែរ បើរដងបើបន្ទប់ជួលនៅខាងបាយចានតែពេលខ្លះ អើ ខ្ញុំនៅគេងនៅហ្នឹងខ្លះអីចឹងណាបង បន្ទប់នៅបាយចានបន្ទប់នៅណាគេ បន្ទប់នៅមួយពុននៅបាយចាន អញ្ចឹងប្រពន្ធធ្វើការនៅបាយចានយើង បាទ ធ្វើការនៅខេត្តកណ្ដាលអរិយស័ត បាទបាទ ពុំចូល មិនបដូរផ្ដាច់ទេណា មិនចិត្តទេណាឆ្ងាយ ឆ្ងាយ ពីបាយចានមកខេត្តកណ្ដាលណាបង ចឹងនឹងធ្វើម៉េចដល់ មកចាហៀងនិយាយទៅមកចាហៀងពេញម្នាក់ បាទ មួយខាងលិចមួយខាងកើតទៅនេះ ឆ្លងត្រើយឆ្លងទន្លេដើម្បីជីវភាពចុះក្រោយពេលដែលកើតហេតុហើយយើងបានធ្វើការដាក់ពីបណ្ដឹងហើយណា ដាក់ហើយបងដាក់មកដល់ឥឡូវដូចជា4ថ្ងៃបង 4ថ្ងៃហើយ អូមិនតែបាត់ម្សិលមិញទេអត់ទេបាត់តាំងពីថ្ងៃណាបងមកបញ្ជាក់ បាត់ ថ្ងៃត្រង់ ថ្ងៃទី1ខែ8បង ថ្ងៃទី ដើមខែ អូដើមខែដើមទ្របទៅបាត់ម៉ូតូមួយបណ្ដោយ បាទព្រឹកឡើងទៅបណ្ដោយបាត់ អូ ឆឹង អាមុនពេលបាត់ម៉ូតូហ្នឹងមានបានបើកប្រាក់ខែប្រាក់អីហើយនៅ នៅឯបងនៅតថ្ងៃ9ថ្ងៃ10 អូ គេបាន គាត់បើក គាត់បានបើកលុយបាត់ម៉ូតូបាត់ហើយ បាត់ម៉ូតូបាត់ហើយនេះ ទឹកពិសាហាយថិចដើម្បីសុខភាពលោកអ្នក គ្រប់នឹងជម្រាបសួរបងប្អូនប្រិយមិត្តដែលយើងតាមដានរាល់ការផ្សាយរបស់អង្គភាព TPU ទីគ្រប់នៅគណៈវេលាម៉ោង2:30នាទីរំលងអាត្រិតឈានចូលថ្ងៃទី6ខែសីហាឆ្នាំ2026គឺមានបងប្រុសនិងបងស្រី2នាក់ដែលត្រូវជាប្តីប្រពន្ធនឹងគ្នាមករកសារព័ត៌មាន TPU ទាំងកណ្ដាលអាត្រិតដោយសារតែគាត់គឺមានបញ្ហាបាត់ម៉ូតូគឺនៅសង្កាត់លួងក្រុងអរិយស័តខេត្តកណ្ដាលប្រជាជនឥឡូវយើងចង់ដឹងដំណើរដើមតនៃការបាត់ម៉ូតូរបស់គាត់យើងធ្វើការសាកសួរទៅកាន់បងប្រុសដែលជាម្ចាស់ម៉ូតូទាំងអស់គ្នាបាទជួយសួរបង បាទ មានឈ្មោះដែរបង ឈ្មោះសៀពៅបង បាទឆ្នាំនេះយំបានហើយ អឺ31បង 31 បាទ បាទបើបាយរៀបរាប់ទាំងមករកពួកខ្ញុំទាំងកណ្ដាលអាត្រៀតនេះមានបញ្ហាក៏ដូចជាវិបត្តិអ្វីដែលត្រូវសបផ្សាយ បាទបងបាត់ម៉ូតូបងកាលនេះបាត់ម៉ូតូ បាត់ម៉ូតូ បាទ បាត់នៅកន្លែងណាចំណុចណាហើយ បាត់ មុនពេល នៅ ដែលបាត់ហ្នឹងយើងមកពីណាទៅណា អឺមុនបាត់ហ្នឹងខ្ញុំមកពីផ្ទះហើយទៅកន្លែងធ្វើការបងដល់ពេលងាកឡើងខាងក្រុមការងារខាងក្រុមហ៊ុនឲ្យខ្ញុំទៅដេកនៅកន្លែងដេប៉ូខ្សាច់ទៅម៉ូតូក៏ទុកនៅជិតកន្លែងធ្វើការ បាទ ដល់ពេលព្រឹកឡើងម៉ោង5ជិតភ្លឺហ្នឹងយើងងើបធ្វើការវិញពេលចេញឡានមកវិញចូលមើលម៉ូតូទៅចូលងូចទឹកទៅក៏បាត់ម៉ូតូបាត់ហើយ បាទទីតាំងនៅភ្នំពេញឬតាមបណ្ដាខេត្ត នៅអរិយខ្សាត់បងនៅឃុំព្រែកលួងសង្កាត់ព្រែកលួងក្រុងអរិយខ្សាត់ អូខេត្តកណ្ដាល ខេត្តកណ្ដាល បាទ ចុះម៉ូតូដែលយើងបាត់ហ្នឹងយើងទុករបៀបម៉េចអីវាមិនមានចាក់សោកអីត្រឹមត្រូវទេមុនពេលដែលយើងមុនទៅសម្រាប់ហ្នឹង អត់បានចាក់សោកទេបងតែម៉ូតូនៅហ្នឹងដាក់ជុំគ្នា3 4ម៉ូតូដែរបង 3 4ម៉ូតូ បាទ មានម៉ូតូឆ្នាំណាខ្លះអាចជែកបានទេ អឺមាន Wave មួយអាហ្នឹងខ្ញុំអត់ស្គាល់សេរីបងស្ដឹង Wave ហើយនឹងអសង់021និងម៉ូតូខ្ញុំអសង់022មក អូ បង ឆ្នាំរបស់យើងរៀងខ្ពស់ជាងគេ គេ2ឆ្នាំហ្នឹង យើងមានឃើញភិនភាកអឺម៉ូតូជនសង្ស័យដែលគាត់ជិះមកឬក៏ជនសង្ស័យប្រហែលអ្នកបានឃើញទេ អត់បានទេបងពួកផឹកឡើងចេញមកចូលងូចទឹកទៅបាត់ហ្មង អូ អត់ឃើញបង លួចមកប្រហែលមានយើង ប្រហែលជាម៉ោង3បង 3 3 ម៉ោង3 3ភ្លឺឬ3ល្ងាច 3ភ្លឺបង3ចិត្តភ្លឺ 3ទៀបភ្លឺ បាទបាទ អូពងសម្រានលងលក់ស្រួលអញ្ចឹងធ្វើការរាល់ថ្ងៃធ្វើការរាល់ថ្ងៃនៅកន្លែងបូមខ្សាច់ បាទបងបាទ អូពងលេខពងសម្រានលក់លងស្រួល អស់អស់កម្លាំងអាលីងឯងធ្វើការ ពួកចុះម៉ោង5ព្រឹកហើយសារាវិញម៉ោង8ទៅ8កន្លះយប់បានសារាបង ចុះម៉ូតូដែលបាត់ហ្នឹងគឺជាប្រភេទម៉ូតូម៉ាកសង់022ពណ៌អីពាក់ស្លាកលេខប៉ុន្មានដែរ អសង្ឃ022ពណ៌ខ្មៅបងសាកលេខពោធិ៍សាត់ 1M 5576 1M 5576 បាទបងបាទ បាទអធិស្ឋានម៉ូតូបងរំលោះទីណាដែរ អឺបងមលុះបងតែខ្ញុំបងដាច់មួយឆ្នាំហើយបង បងដាច់មួយឆ្នាំហើយអូ បាទ ដាច់ ដូចបងឲ្យចោលលួច ដូចបងឲ្យគេហ្មងបង ចុះកាមេរ៉ាបាត់ភាពនៅដល់ទីតាំងកន្លែងកាត់ហេតុមានទេ អត់មានទេបង អត់មានទេ បាទ ឥឡូវបែងមានអីសំណុំពរទៅខាងសមត្ថកិច្ចនៅខេត្តកណ្ដាលហ្នឹងហ៎ បាទអឺសុំសំណូមពរដល់បងបងសមត្ថកិច្ចជួយស្រាវជ្រាវឲ្យរកឲ្យបងផងព្រោះមានតែមួយហ្នឹងបងជួជីទៅធ្វើការឥឡូវបាត់បាត់ហើយចាប់បាត់ហើយអត់មានអីជីដាច់ ចប់ ជើង បណ្ដោយបងណា បាទ ឆ្ងា បាទ យយើបងពីផ្ទះមកឥឡូវធ្វើការ ឆ្ងាយដែរបង មកផាយប្រហែលគីឡូដែរ បើរដងបើបន្ទប់ជួលនៅខាងបាយចានតែពេលខ្លះ អើ ខ្ញុំខ្ញុំនៅគេងនៅហ្នឹងខ្លះអីចឹងណាបង បន្ទប់នៅបាយចានបន្ទប់នៅណាគេ បន្ទប់នៅមួយពុននៅបាយចាន ចឹងប្រពន្ធធ្វើការនៅបាយចានយើង បាទ ធ្វើការនៅខេត្តកណ្ដាលអរិយស័ត បាទបាទ ចូលបដូរផ្ដាច់ហ្នឹងណា មិនចិត្តទេណាឆ្ងាយ ឆ្ងាយ ពីបាយចានមកខេត្តកណ្ដាលណាបង បាទ ចឹងហ្នឹងធ្វើម៉េចដល់ មកចាហៀងនិយាយទៅមកចាហៀងពេញម្នាក់ បាទ មួយខាងលិចមួយខាងកើតទៅនេះ ឆ្លងត្រើយឆ្លងទន្លេដើម្បីជីវភាពចុះក្រោយពេលដែលកើតហេតុហើយយើងបានធ្វើការដាក់ពីបណ្ដឹងហើយណា ដាក់ហើយបង បាទ ដាក់មកដល់ឥឡូវដូចជា4ថ្ងៃបង 4ថ្ងៃហើយ អូមិនតែបាត់ម្សិលមិញទេអត់ទេបាត់តាំងពីថ្ងៃណាបងមកបញ្ជា បាត់ ក់ថ្ងៃច្រើនមើល ថ្ងៃទី1ខែ8បង ថ្ងៃទី ដើមខែ អូដើមខែដើមទ្របទៅបាត់ម៉ូតូមួយបណ្ដោយ បាទព្រឹកឡើងទៅបណ្ដោយបាត់ អូ ឆឹងហ្មង អាមុនពេលបាត់ម៉ូតូហ្នឹងមានបានបើកប្រាក់ខែប្រាក់អីហើយនៅ នៅឯបងនៅតថ្ងៃ9ថ្ងៃ10 អូ គេបាន គាត់បើក គាត់បានបើកលុយបាត់ម៉ូតូបាត់ហើយ បាត់ម៉ូតូបាត់ហើយនេះអូយលោកឲ្យលោក ចុះឥឡូវបានអីជីធ្វើការឡើយនេះបើផ្ទះគាត់ប្រពន្ធនៅបាយចានយើងធ្វើការនៅខេត្តកណ្ដាលឥឡូវធ្វើម៉េច មានអានៅគេឡើងធ្វើការយូរៗផ្ទះម្ដង អូពុកមកជាមួយពេលបាត់ផ្សាយអញ្ចឹង មកទៅបង អញ្ចឹងចុះអ្នកផ្ទះគ្រួសារបានដឹងអស់នៅ អឺដឹងអស់ហើយទៅបង ដឹងអស់ បាទ ក៏មិនថាមកទេ អត់ថាមិនហងបងធ្វើមិនបើវាចឹងហើយ បាទ យើងអត់ច យើង ង់ មិនមែនតែលេងលបែងស៊ីសងអីទេណា បាទបង អានេះ ធ្វើការ វាបាត់ បាត់បាទហើយចង់មានពេលត្រាក់ពីបណ្ដឹងសមាជិកក៏មានបញ្ជាក់ប្រាប់បើបងឯងថាវិញទេ គាត់គាត់ថាគាត់ដាក់ពេលបណ្ដឹងគាត់ជួយចែកជាវឲ្យហើយមានតំណែងមិនមកទៀតចាំគាត់តាក់ទងមកយើង បា បាន ទហើយដោយសារតែជនសង្ស័យធម្មតាតែវាលួចហើយវាមានជើងវាចេះដើរលេចដើរកើតជាត្នេះជានោះ បាទខ្ញុំសង្ឃឹមថាសមត្ថកិច្ចខេត្តកណ្ដាលបាទជួយ ជួយបញ្ចេញស្នាដៃ បាទបាទ បាទអរគុណអរគុណអរគុណ បាទអរគុណ បាទហើយយើងបាន បាទប្រិមជនគឺបានស្ដាប់ហើយគឺបងប្រុសម្នាក់គឺបានធ្វើការនៅឯសង្កាត់ព្រែកលួងបាទខេត្តកណ្ដាលណក៏បានធ្វើការបាទជាកម្មករកន្លែងបូមខ្សាច់អញ្ចឹងណាបាទកន្លែងបូមខ្សាច់ហើយក៏បានទុកម៉ូតូហ្នឹងគឺនៅកន្លែងនឹងចិត្តកន្លែងសម្រាកហើយក៏បានសម្រាកលងលក់ទៅបងប្អូនប្រិមិត្តដោយសារតែគាត់ហ្នឹងគឺធ្វើការបាទព្រឹកទល់ល្ងាចធម្មតាដែលយើងកំពុងតែសម្រានលងលក់យើងអត់ដឹងទេបាទមកពលបាយហ្នឹងក៏មានជនសង្ស័យចូលធ្វើសកម្មភាពលួចម៉ូតូរបស់គាត់ហ្នឹងគឺនៅប្រហែលខ្ទង់ជាវេលាម៉ោង3ទៀបភ្លឺហើយក៏ពេលគាត់ភ្ញាក់មកពីសម្រាកហ្នឹងក៏បានឡើងលុបមុខលុបមាត់ដោះធ្មេញហ្នឹងក៏លេចខ្វាច់គឺបាត់ម៉ូតូឆឹងតែម្ដងនៅនឹងបាទសង្កាត់លួងបាទក៏បានបាត់ម៉ូតូឆឹងបាទឥឡូវនេះមកទល់ពេលនេះគឺចូល4ថ្ងៃហើយបាទអញ្ចឹងសូមស្នើសុំដល់កម្លាំងសមត្ថកិច្ចប៉ុស្តិ៍រដ្ឋបាលសង្កាត់លួងបាទក្រុងអរិយស័តខេត្តកណ្ដាលបាទសូមជួយបាទពន្លឿននៃការស្វែងរកម៉ូតូចាប់នៅជនសង្ស័យបាទយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់អរគុណណាស់ប្រិយមិត្តដែលខំចំណាយពេលតាមដានទស្សនានេះគ្រាន់តែជាព័ត៌មានបឋមមួយដែលខ្ញុំទទួលបានពីបងប្រុសតែប៉ុណ្ណោះព័ត៌មានលម្អិតយ៉ាងណាទៀតធ្វើការអាប់ដេតនៅពេលក្រោយនៃគណៈពីខ្ញុំបាទ Mr. រួមនឹងអង្គភាព TP News ក៏សូមអរគុណនិងសូមជម្រាបលា ស្រេកទឹកមែនញ៉ាំហាយថិចវិញទឹកពិសាហាយថិចដើម្បីសុខភាពលោកអ្នក។